តោះបងប្អូនទាំងនេះខ្ញុំមកសូមមកឆ្លើយសំណួរបងឡុងហ្វុងបានបើសិនជាយើង boost ឲ្យមានអ្នកមើលដល់ 300K view វ៉ាវបានមែនតើ Facebook អាចឲ្យយើងរកលុយបានដែរឬទេ បានអត់បាទជំរាបសួរបង នៅក្នុង Facebook ដែលយើងប្រើរាល់ថ្ងៃហ្នឹងគឺមានអត្ថន័យខ្លឹមសារពីរចំណុចយ៉ាងពីរពីរយ៉ាងទី1គឺបងប្អូនបើសិនជាបងប្អូនមាន page បងប្អូនបាទខ្ញុំបង្ហាញ page ខ្ញុំណានេះ បាទ page យើងហ្នឹងឯងគឺមានទូនីតិសម្រាប់ទី1គឺបាទផុសបង្ហាញពី brand របស់យើងទី1ណាបាទដូចជាថា page 4i គឺសេវាកម្មគ្រប់គ្រង page boost page ដោះស្រាយបញ្ហាចម្ងល់ផ្សេងៗជូនបងប្អូនប្រជាពលរដ្ឋយើងទូទាំងប្រទេសកម្ពុជាក៏ដូចជាបងប្អូននៅក្រៅប្រទេសគឺក៏អាចទទួលយកសេវាកម្មបានដែរអញ្ចឹងយើងរៀបចំមកស្អាតជូនសេវាកម្មទី1គេហៅថាចំណុចទី1ចំណុចទី2បាទ Facebook ជួយឲ្យយើងផុសបង្ហាញពី brand របស់យើងបាទដូចជាវីដេអូខ្ញុំនេះ360នេះបាទសិតតែវីដេអូ 1M នេះស្អាយើងចែករំលែកឲ្យគេមើលច្រើនគេមើលច្រើនបើសិនជាយើងផុសវីដេអូតាក់ទាញត្រូវគោលការណ៍ Facebook គេមើលច្រើនរហូតដល់ Facebook កំណត់ 300K view នេះឥឡូវគាត់ទៅupdate ថ្ងៃទី19ណាគ្រប់ 300K view អាហ្នឹងគឺគាត់ធ្លាក់ធូលមកហើយអាហ្នឹងបាន view ដោយសារធម្មជាតិដោយការផុសវីដេអូដោយមិនពឹងលើការ boosting ណាប៉ុន្តែឥឡូវខ្ញុំឆ្លើយសំណួរគាត់បើសិនជាគាត់សួរថាឥឡូវបង Facebook គាត់ចេញគោលការណ៍អញ្ចឹងអញ្ចឹងយើង boost វីដេអូយើងណាដាក់អាណាមួយចាយ200ដុល្លារមើលដាក់ឲ្យ Facebook រាប់ view ឲ្យគ្រប់ 300K មកអត់កើតទេបងអត់កើតទេអាហ្នឹងគឺយើង boost page យើងឲ្យគេទិញអីវ៉ាន់យើងឲ្យគេស្គាល់ brand យើងគេហៅថា branding របស់យើងទេអញ្ចឹងបើដរាបតាមវីដេអូយើងមិនបានកើតឡើងដោយសារតែផុសវីដេអូធម្មជាតិនោះទេគឺគេអត់រាប់បញ្ចូលទេអញ្ចឹងវីដេអូដែលកើតឡើង 300K ដោយសារការ boost គឺអត់រាប់បញ្ចូលទេតែបើសិនជាវីដេអូនេះយើង boost ចង់ឲ្យបាន 300K គ្រាន់តែបង្ហាញ brand យើងឲ្យគេស្គាល់ទេក៏ប៉ុន្តែបើគេឃើញគេអូសកាត់ណាគេឃើញគេចុចចុចឃើញហើយគេទៅ follow យើងហើយគេគេអូសកាត់វីដេអូយើងថ្ងៃក្រោយពេលយើងផុសអាហ្នឹងបានគេរាប់អញ្ចឹងអាសរុបមកកើតឡើងដោយសារការកើតឡើង 300K ដោយសារតែបាទ Facebook យើង boost page នោះគឺមិនកើតទេគេគេមិនរាប់ចូលទេអញ្ចឹងតើបងប្អូនត្រឡប់មកកាន់ជាមួយនឹង page យើងវិញវ៉ាវបាទបងប្អូនបាទចឹងរយៈកាលមួយថ្ងៃគឺខ្ញុំមួយថ្ងៃតាំងពីម្សិលមិញមកណាពេលល្ងាច Facebook update ហ្នឹងឥឡូវវាថាយកមួយថ្ងៃចុះចឹងឥឡូវនេះវ៉ាវវ៉ាវបងប្អូនបាទឡើងដល់91000ណាចឹងឥឡូវនេះឡើងដល់91000ណាទីទៀតឡើងដល់ទៀត100000 100000ដើម្បីបាន300,000បាទឥឡូវយើងគិតដល់91000ណាណាគុណនឹង3មកបាទគុណនឹង3វា270,000អញ្ចឹងវាអាចទាំងសល់ថាពេលខ្ញុំគឺយ៉ាងយូរ4ថ្ងៃទៀតទេយ៉ាងយូរ4ថ្ងៃទៀតទេបាទយ៉ាងយូរ4ថ្ងៃទៀតគ្រប់ហើយបើសិនជាបងប្អូនចង់បានបាទរបៀបផុសធ្វើម៉េចឲ្យតាក់ទាញណាបួអាយបងប្អូនមិនបាច់ខ្វល់ច្រើនទេបងប្អូនចូលទៅ follow page បួអាយទៅវីដេអូនៅក្នុងនោះទាំងអស់វីដេអូសាង branding ឲ្យ page យើងគេស្គាល់ផលិតផលគេស្គាល់ឲ្យលក់ដាច់ខ្លាំងរបៀបផុសវីដេអូតាក់ទាញគ្រប់គោលការណ៍ Facebook ចែករំលែករាល់ថ្ងៃមួយថ្ងៃ4 10វីដេអូដាក់ទៅរាល់ថ្ងៃទាំងរូបភាពអាច follower អាច follow page បួអាយមកទៅ share comment ពងប៉ាងពងប៉ាងទៅទទួលបានលទ្ធផលគប់ជាទីប្រាថ្នាសូមអរគុណបាទ។